បាទពីរួងចូលចិត្ត10ម៉ោងធ្វើដំណើរទៅលើចង្អោះបិទតែបើកភ្នែកទៅលើចង្អោះហូតអារម្មណ៍ហ្នឹងបើកភ្នែកឥឡូវមកចុះមកលើកទីចុះមកលើកជាលើកទី2ចុះដល់ដូបៃលើកទី1យើងនៅនៅសិង្ហបុរីបាទលើកទី2មកដល់ដូបៃបាទបាទបងអារម្មណ៍ទឹកអារម្មណ៍ដែរពងយូរហើយឥឡូវបានសម្រេចហើយតែយើងយ៉ាប់យើទៀតបាទយើងថាអារម្មណ៍សប្បាយចិត្តក្នុងការប្រកួតគឺរំភើបរីករាយមែនទែនតែអ្វីដែលសំខាន់គឺការប្រកួតបារម្ភក្នុងការប្រកួតគឺប្រកួតក្នុងប្រភេទធ្ងន់ដោយសារកាយវាធ្ងន់បន្តិចតែយ៉ាងណាគឺធ្វើឲ្យបានល្អដោយសារការប្រកួតលោកវិញ្ញាសាគុណខ្មែររបស់យើងកីឡាករដែលមានធ្ងន់ធ្ងន់ហ្នឹងគាត់អាចដែរប្រកួតវិញ្ញាសាគុណខ្មែរទេតាមមើលប្រវត្តិដឹងទៅគាត់ធ្លាប់ប្រកួតលើវិញ្ញាសាផ្សេងផ្សេងតាមដានគេរួចរាល់អត់តាមដានតែមិនសូវជាច្បាស់មិនសូវជាច្បាស់ដោយសារយើងមើលទៅបាក់ហែលមិនមែនគូប្រកួតទេតែគាត់ថាតាមដឹងគូប្រកួតរបស់ខ្ញុំនោះគឺគាត់អត់ដែលវាយជាសាគុនខ្មែរមួយថៃអីក៏អត់ដែលវាយគាត់ធ្លាប់ឮថាធ្លាប់ប្រកួតកីឡាតកីឡាវ៉ូស៊ូចាកីឡាបែបដូចគេហៅប្រាតេអញ្ចឹងមកអត់ដែលលេងមួយអត់ដែលលេងគុនខ្មែរទេលេងគុនចំដោះផ្សេងៗច្រើនបាទបាទបាទនៅដល់គុនខ្មែរក៏ដែរបាទហើយគិតក៏ផ្លុំគាត់ផ្លប់ប្រកួតដែរគិតប្រកួតបាទតែគិតការប្រកួតរបស់គាត់មិនឃើញការប្រកួតល្អទេហ្នឹងគិតប៉ុន្តែគាត់ថាការប្រកួតគាត់ដូចជាការប្រកួតវ៉ូស៊ូគាត់ប៉ិនផ្ដួលដែរបាទបាទប្រែគាត់ថាវាធម្មតាកីឡាករវ៉ូស៊ូក៏វាយមិនដោយគុនខ្មែរយូរណាស់គាត់ប្រើអាវុធគ្រោះថ្នាក់ច្រើនប្រាប់ទៅយ៉ាងព្រោះគូពួរហើយនឹងធាក់ពួរពោះទាត់ពួរបានថាគាត់ដែលគូរបស់ខ្ញុំនោះតាមនឹងគឺពួរចូលថាបងបានឃើញមកហើយអស់ហើយបន្តែក៏គេធ្លាប់ពួតគុំខ្មែរឬក៏បណ្ដាលចិត្តខាងយើងមិនខ្មិចក៏យើងគាត់ដឹងថាអត់វីដេអូអីដែរបាទបាទបើគីឡូមិនហ្នឹងបងឮថាពួតគេនោះគេកៅជាបាទតាមដឹងគឺតាមនឹងច្បាស់ការប្រាប់ណាគឺថាពួតក្នុងប្រភេទតងុន91គីឡូពូពូក្នុង Buster ឬជា85ប៉ុន្តែមិនទាន់នឹងច្បាស់ដែរតែមើលទៅដល់តែអ្វីដែលសំខាន់គឺការប្រកួតវាខ្លះជាខ្ញុំជឿជាក់លើខ្លួនឯងថាបើដូចគ្រូលោកគ្រូឡងសាលវ័នតែប្រាញ់ខ្ញុំថាខំវាយតែខុសណូអាចចាប់ដៃហ្នឹងហើយប៉ុន្តែបើប្រកួតកៅជាងក៏បងអត់ទៅប្របាក់ឯងមកដល់ហូបយកហូបយកតាមផ្លូវដាក់រហូតមកដល់ដាក់ចាំស្មានដឹងឯងបងគីឡូបែបហ្នឹងឥឡូវប្រហែលជា8 86 87 87ព្រោះពេលមកគីឡូស៊ីនតែ84តែអីតែតាមផ្លូវដាក់រហូតដាក់អត់ឈប់បងលេហួរមកដែរទាំងដាក់រហូតយើងសម័យហ្នឹងយើងសម័យទៅដល់នោះគេឲ្យវាយ85ឯងអូវាយ85ហ្នឹងអត់ដល់អើត្រក់មកទៀតព្រោះនឹងឃើញថាទន្ទគង់សាប់ហ្នឹងហើយដល់អើត្រប់មកវាគេគេហ្នឹងតែថាយើងច្បាស់ហើយយើងច្បាស់ថាប្រកួត90បូកហើយបើយើងស្វាច់យើងព្យាយាមឡើងគីឡូបាទអាចថាជាហានិភ័យសម្រាប់ខ្លួនឯងដូចជាមិនជាបញ្ហាទេដោយសារហានិភ័យយើងទៅប្រកួតក្នុងត្រង់ក្នុងអីគឺហានិភ័យប៉ុន្តែតែប្រកួតគុនខ្មែរគឺមានច្បាប់បែបគុនខ្មែររបស់យើងហើយតាមច្បាប់ប្រកួតគឺធម្មតាដួលហាមថែមហាមវាពីក្រោយហាមវាវិលទូកបាហើយនឹងហាមវាប្រាប់ការពីហាមតោះមានវាគូប្រកួតហើយមួយទៀតគឺបើសិនជាមើលតាមការប្រកួតគឺធម្មតាកីឡាករតស៊ូបានគឺតស៊ូបានគឺអាចបោះបង់ការប្រកួតហើយមួយទៀតបើសិនជាការប្រកួតបើសិនជាបែកវិញគឺបែកធំគ្មានស្ពេតមានសិទ្ធិប្រជុំធម្មតានៅប្រទេសណាឬប្រទេសណាគឺបែកគឺបើសិនជាធំពេក
ដែលគេហៅថាជូតឈាមតុបឈាមម្ដងហើយដកចេញមករបាញ់ឈាមមកគឺជប់ហើយអញ្ចឹងតាមបាប់នៃការប្រកួតគឺដូចជាមានបញ្ហាមានហានិភ័យសំខាន់អ្វីដែលហានិភ័យគឺខ្លាចឈ្នះហើយនឹងចាញ់ព្រោះឈ្នះជារឿងមួយដែលរឿងល្អប៉ុន្តែខ្លួនវាចាញ់រឿងធំធំច្រើនកើតឡើងចំពោះនឹងជាមួយនឹងហ្វេនហ្វេនរបស់យើងបងវ័យក៏រៀងជ្រេក៏លោប្រកាន់តឡើងធំបងគិតថានេះជាការអាចគិតថានេះជាការប្រទូចុងក្រោយសម្រាប់ខ្ញុំមែនខ្ញុំគឺអត់ទាន់គិតថាជាការប្រកួតចុងក្រោយទេព្រោះថាខ្ញុំនៅបងមកថាចង់ឲ្យមានការប្រកួតក្នុងប្រភេទរង្វាន់ទៀតពីនឹងឆ្ងាយទៀតដោយសារខ្ញុំអាចនឹងវិលមកត្រឹមគីឡូ75ឬក៏72សម្រាប់ការប្រកួតចុងក្រោយរបស់ខ្ញុំ2-3ប្រកួតចុងក្រោយទៀតបាទអរគុណចាំមកការចេញមកនេះយើងឃើញថាលទ្ធផលក៏យើងមិនទាន់ដឹងដៃគូយើងគាត់ទៅបានមើលវីដេអូយើងក៏មិនទាន់ដឹងជាក់លាក់ឲ្យលះជាងនេះក៏ទៅដែរបាទតែយ៉ាងណាការបញ្ញាបងមកចាបាទសម្រាប់ការបញ្ញាគឺតាំងគិត 100% ហើយអញ្ចឹងក៏សូមអធិស្ឋានពួកម៉ែបងប្អូនអរគុណបើសិនការប្រកួតនឹងមានឈ្នះឬក៏ចាញ់កើតឡើងដោយប្រការណាមួយក៏សូមអធិស្ឋានផងដែរប៉ុន្តែខ្ញុំបានគឺតាំងចិត្តថានឹងត្រៀមប្រកួតតាមដំណឹងរបស់លោកប្រធានសហព័ន្ធអាដាមកោឆាយនិយាយគឺការបេសកកម្មនៅមកក្រៅប្រទេសមានច្រើនប្រកួតបន្តទៀតហើយអ្នកខ្ញុំវិញគឺអត់ចង់មកក្នុងប្រភេទទម្ងន់8ហើយឬក៏ប្រភេទទម្ងន់7ធំធំទេខ្ញុំចង់មកប្រភេទទម្ងន់តូចតូចអញ្ចឹងព្យាយាមឲ្យអស់ផលិតភាពរយៈពេលពីឆ្នាំ2024នេះដល់2028ប្រហែលជាជាជាក់ថាអាចបន្តបន្តទៀតព្រោះថាសំខាន់ពេលវេលាហើយនឹងពេលវេលាលើមានមានគាត់មកដែរអញ្ចឹងខ្ញុំជឿជាក់ថាមិនយូរទេបេសកកម្មទោះជាមិនបានមកក្នុងនាមជាកីឡាករក៏មកក្នុងនាមជាគ្រូបង្វឹកហើយបើមិនបានមកជាគ្រូបង្វឹកអាចនឹងមកក្នុងគ្រូសង្កេតមកប្រកួតទាំងអស់គ្នាក៏ថាបានដែរណាមានអរគុណត្រួតផ្នែកដឹកនាំនៅក្រុមប្រឹក្សាកស៊ូក្រុមប្រឹក្សាកីឡាកស៊ូមកផ្ទៃយើងឃើញថាយើងនៅតែបន្តជំរុញហើយយើងទៅចាប់ជាបន្តបន្តព្រោះថាយើងមិនតដល់អាចគូបាទជាចុងក្រោយបំផុតគឺសូមអរគុណដល់ថ្នាក់ដឹកនាំរបស់ខ្ញុំបាទគឺថ្នាក់ដឹកនាំក្រសួងមហាផ្ទៃក្រុមប្រឹក្សាមហាផ្ទៃគឺអាដាមសុលតិនិងអាដាមយុទ្ធរៈដែលគាត់តែងតែយកចិត្តទុកដាក់ជាមួយនឹងកីឡាករកីឡាករនីនៅក្នុងសមាគមក្រុមប្រឹក្សាក្រសួងមហាផ្ទៃទាំងអស់ពិសេសគឺក្រុមការងារខាងប្រតិភូកីឡាបដាល់និងកីឡាទាំងអស់ពិសេសនោះគឺលោកស៊ឺស្រេងក៏តែងតែយកចិត្តទុកដាក់ជាមួយនឹងកលកកលកានីរបស់យើងនៅក្នុងក្រុមប្រឹក្សាសុខាភិបាលដើម្បីជំរុញឲ្យអ្នកដឹកនាំបាទបានជ្រាបពីការប្រកួតនិងការបេសកកម្មផ្សេងៗដែលត្រៀមទៅការប្រកួតខាងក្រៅស្រុកនិងក្នុងស្រុកផងដែរបាទហើយមួយទៀតគឺសូមអរគុណខ្លាំងបំផុតគឺដល់អាដាមសុឆាយបាទគឺគាត់តែងតែយកចិត្តដាក់លើកលកកលការនីទាំងចាស់ទាំងថ្មីហើយពិសេសនោះគឺបណ្ដាក្លឹបទាំងបណ្ដាខេត្តទាំងរាជធានីគឺគាត់យកចិត្តដាក់ខ្លាំងមែនទែនហើយអ្នកដឹកនាំក្នុងសហព័ន្ធក្លឹបកីឡាខ្មែរទាំងអស់គឺកំពុងតែដុតដាច់ជើងទាំងក្រុមការងារតាមបណ្ដាស្ថានីយ៍ទាំងក្រុមការងារតាមបច្ចេកទេសគុណខ្មែរគឺកំពុងតែយកចិត្តដាក់ដូចគ្នាពិសេសនោះកីឡាករកីឡាការនីរបស់យើងគឺកំពុងតែខិតខំប្រឹងប្រែងក្នុងនាមជាគ្រូបង្វឹកម្នាក់គឺខ្ញុំនឹងព្យាយាមពង្រឹងគុណភាពនិងសមត្ថភាពកីឡាករក្នុងក្លឹបរបស់ខ្ញុំទាំងថ្មីទាំងចាស់គឺឲ្យមានគុណភាពល្អដើម្បីស្វែងរកកិត្តិយសជូនដល់គុណខ្មែរលើឆាកអន្តរជាតិទាំងអស់គ្នាសូមអរគុណបាទ